នៅកំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបគ្នានឹងព័ត៌មានសិល្បៈកំសាន្តតោះតោះមកទស្សនាឈុតតំណាងរាជធានីខេត្តដែលប្រកបភាព Miss Venus Cambodia 2020ទាំង20រូបដែលក្រុងពេញចិត្តឈុតណា Conflict បោះឆ្នោតគ្រប់ត្រណាបបកញ្ញាភពផែនដីកម្ពុជា2020ឬ Miss Venusកម្ពុជា2020កំពុងតែដំណើរការនៃការប្រកួតដោយមានប្រតិភពនារីចំនួន20រូបដែលតំណាងឲ្យរាជធានីខេត្តផ្សេងផ្សេងគ្នានៅក្នុងប្រទេសកម្ពុជានិងត្រៀមខ្លួនក្នុងការប្រកួតដណ្ដើមយកមកុដ Miss Planet Cambodia 2020នៅពេលខាងមុខនេះយ៉ាងណាមិញមកដល់វគ្គបោះឆ្នោតតាមរយៈរូបថតនៃឈុតតំណាងខេត្តនីមួយៗដោយពេកខេនារីយើងទាំង20រូបបានក្រុមឈុតតំណាងជាតិទាំង20ដែលមានភាពស្រស់ស្អាតនិងទាក់ទាញព្រមទាំងបង្ហាញនៅអត្តសញ្ញាណរបស់ខ្មែរក្នុងការបោះឆ្នោតនេះផងដែរពុកម៉ែបងប្អូនអាចបោះឆ្នោតជូនដល់បេក្ខភាពរូបណាតែបងប្អូនពេញចិត្តតាមរយៈការ like និង share លើរូបថតបេក្ខភាពណាមួយនិងលេខរៀងបេក្ខភាពផងដែរហើយការ like និង share គឺត្រូវតែចេញពីផេកផ្លូវការរបស់ Miss Planet Cambodia តែប៉ុណ្ណោះទើបរាប់ជាផ្លូវការការ like មួយស្មើនឹង1ពិន្ទុការ share មួយស្មើនឹង2ពិន្ទុហើយការបោះឆ្នោតគិតចាប់ពីថ្ងៃនេះដល់ថ្ងៃទី20ខែតុលាឆ្នាំ2019ប្រិយមិត្តអាចបោះឆ្នោតដោយចូលទៅកាន់ Facebook Page Miss Planet Cambodia តោះមកមើលរូបភាពនៅខាងក្រោម1នួនស្រីមានឈុតកងោបបែបឆ្នៃប្រឌិតភ្នំពេញ2វណ្ណានិសាឈុតឯករាជ្យជាតិកំពង់ចាម3ញងស្រីពៅឈុតតំណាងអប្សរានាងនាគតកែវ4ដួងសុភ័ត្រាឈុតទទួលផ្កាស្លាកំពង់ធំ5ប៉ុនស្រីលីឈុតសោមានាគីរីកំពត6នាំស្រីនិចឈុតស្នៀតកេសាការរួងគួរស្រូវត្បូងឃ្មុំ7ម៉ៅម៉ារីណេតឈុតរីកចេនីកងោកពោស័ត8ទូនស្រីលីនឈុតឈុតព្រះថោងនាងនាគកណ្ដាល9ថេកស្រីនាងឈុតឈុតសម័យចក្រមុខភ្នំពេញ10យ៉ែនសុគីណាឈុតទេធីតាក្រមាព្រៃវែង11សុកស្រីណាឈុតព្រះនាងនាគកំពង់ចាម14ប៉ុនសវាវតីឈុតកំពតហូលខ្មែរកំពង់ស្ពឺ15នីស្រីពេជ្រឈុតកៃណរកណ្ដាល16យុទ្ធច័ន្ទភក្តីឈុតក្រមាខ្មែរកំពង់ឆ្នាំង17ថនខា
រីរតនាឈុតធីតាសន្តិភាពភ្នំពេញ18ភឿនស្រីរតឈុតសេដ្ឋីនីកណ្ដាល19អៃស្រីលៀនឈុតនារីអប្សរាសម័យអង្គរព្រៃវែង21ថៃរសាឈុតចតុភពព្រំកណ្ដាល22អូដាវីឈុតធីតាក្រុងកម្ពុជាកណ្ដាល24ផាស្រីណែតឈុតសត្រីនាគបន្ទាយមានជ័យ សូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយ Subscribe និងរូបបណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា